បាទជំរាបសួរបងប្អូនថ្ងៃនេះមិនសូវមានអ្វីដែលសំខាន់ពាក់ព័ន្ធព្រឹងម៉ូតូមកចែកម្លេចទេបាទតែមានម៉ូតូពីរគ្រឿងថ្ងៃនេះយកមកផ្លាស់កម្មថ្មីគេលេងខ្នងពណ៌ខៀវបាទបងប្អូនណាហ្នឹងហើយធម្មតាធ្វើរាល់ថ្ងៃបាទធ្វើរាល់ថ្ងៃដែលតារឿងម៉ូតូគេថាយើងគិតមើលម៉ូតូទិញមកដាំដាមអញ្ចឹងខ្នងហើយនឹងកម្មអីវាមើលទៅថាទៅស្រួលអីវាធំសំបីតែខ្ញុំក៏មានចិត្តតិចតិចដែលថាចង់កែម៉ូតូចង់លេងម៉ូតូនេះទួចតែយើងគិតទៅថាយើងចាស់ហើយយើងមិនមិនតែដូចអ្នកអាយុតិចតិចមិនណាណាសំទោសទាំងស្អកកូនតិចនេះនឹងភ្លៀងបងប្អូនហើយមិនស្អីមិនភ្ញៀវប៉ុន្មានទេប៉ុន្មានថ្ងៃនេះហ៎គេខ្លាចអាមេរោគស្អីនេះអាមេរោគកូវីដគេហៅកូវីដ19នេះបាទនឹងហើយធម្មតាម៉ូតូអីមកអញ្ចឹងទៅខ្ញុំយកទឹកអកលបាទយកទឹកអកលជូតជាមួយក្រដាសដែលជូតដែរហ្នឹងតែជូតដែរជាកោតជូតកន្លែងណាដែលថាដូចថាដាច់កាងនឹងក្រោយកែបអីហ្នឹងយើងជូតទៅយើងជូតទាំងទៅការពារមុនជាបានមិនអញ្ចឹងណាបងប្អូនណាបងឥឡូវវាបាទយើងវាឆ្លងទៅយើងរវាក់គេយកយើងទៅនៅក្នុងទីពេទ្យ14ថ្ងៃអីវិញហើយយើងខកខានការងារអីអញ្ចឹងណាបងបាទអានេះអានេះហ្នឹងហើយបាទនិយាយទីក្នុងតោកម្មទៅកម្លាំងហើយមិនចាំបានរឹតវាញ៉ាំនឹងពីរគ្រឿងយ៉ាងស្ងាត់ណាស់ប្រហែលថ្ងៃនេះបងប្អូននេះនៅកន្លែងម៉ូតូកន្លែងជាងម៉ូតូកន្លែងមិនថាកន្លែងណាក៏ដោយគេទាំងផ្លោកបាទគេនឹងការពារបាទការពារវាល្អជាងជាបាល់ល្អហើយយើងកុំទៅដើរលេងញ៉ៃញ៉ៃទៅថាយើងមានអញ្ចឹងទៅទៅជាប់គេអញ្ចឹងទៅយើងអត់ដឹងខ្លួនអញ្ចឹងណាយើងអត់ដឹងទៅជាប់អ្នកផ្សេងអ្នកផ្សេងដូចអ្នកដែលជាប់តទៅយើងទៅគេមិនដឹងឡើយបាទយើងការពារវាល្អជាងបាទមុនប្រហែលថ្ងៃនេះមុនខ្ញុំនឹងប៉ះពាល់ម៉ូតូអីហ្នឹងដូចថាយើងមិនដឹងអនចាស់មិនធ្វើអនចាស់គេដឹងទេខ្លាចគេថាគេនេះយើងគេថាអីណានៃម៉ូតូគេអីចេះចោះអញ្ចឹងណាយើងមុននឹងប៉ះពាល់តាមម្ចាស់គេមកភាគច្រើនគេយកម៉ូតូមកដាក់ទុកឲ្យអញ្ចឹងខ្ញុំយកទឹកអកលដាក់ជាមួយក្រដាសអីអញ្ចឹងទៅជូតកោតដៃយកម៉ូតូដូចជាកន្លែងកងតម៉ូតូដូចជាដាច់កាងក្រោយនេះយើងជួយទៀតនឹងការពារវាល្អអញ្ចឹងបងប្អូនហើយរបស់ស្អីក៏ដូចអញ្ចឹងយកតទៅគេមកអញ្ចឹងយើងជាយាមលាងដៃជូតដៃអីទៅទៅបាទណាការពារទៅធ្វើម៉េចបើពេលហ្នឹងវាមានអញ្ចឹងទៅហើយវាមកអញ្ចឹងយើងការពារទៅវាល្អដែរបាទកំពុងរឹតកម្មតោពីរគ្រឿងបងប្អូនតែគ្រឿងនេះ125ស៊ីថ្មីបំផុតហើយថ្មីឆ្នាំ2019ណាបាទ2019គេយកមកគេសាងកស៊ូសាងស្អីដាក់ទៅស្អាតយ៉ាងដែរបងប្អូនបាទតែវាផ្ទះពណ៌ខៀវគេចង់បានពណ៌ដូចម៉ូតូអញ្ចឹងតែភ័យច្រើនខ្ញុំធ្វើរហូតដែរតាខ្ញុំតម្លើងរហូតដែរកម្មក្នុងពណ៌ហ្នឹងគេលេងពណ៌ហ្នឹងគេចង់តែពណ៌មាសបាទពណ៌មាសពណ៌លឿងមាសយើងហ្នឹងបាទហ្នឹងហើយអត់មានពេលថតដូចថាអធិប្បាយតលបងប្អូននេះការងារយ៉ាងរវល់បន្តិចតែយ៉ាងល្អមួយយ៉ាងអត់ភ្ញៀវគេអត់មានមកអង្គុយនៅកន្លែងយើងគេខ្លាចប៉ះពាល់អីអ្នកផ្សេងអីមកអញ្ចឹងដែរគេយកម៉ូតូមកដាក់ចោលហើយគេទៅផ្ទះវិញអញ្ចឹងណាបាទហើយយើងមិនស្រួលធ្វើការផងតែយ៉ាងស្ងាត់ទេបងប្អូនប្រហែលថ្ងៃនេះចង់កលាខាមិនទៅមានភ្ញៀវអីប៉ុន្មានទេធ្វើបាច់បោកបោកទៅនិយាយទៅការងារបានទៅទៅមានដែរទេណា
តែគាត់ដែរយើងពេលយើងទទួលលុយទួលអីអញ្ចឹងទៅហើយពេលគេទៅយើងកំអាទៅជុតដៃជុតជើងមុខគេហ្នឹងគេក៏គេថាយើងហ្នឹងស្អប់គេខ្លាចគេជាប់នឹងរោគជាប់ស្អីអញ្ចឹងអាហ្នឹងមិនចេះការពារទេតែពេលគេទៅហ្នឹងទៅយកលុយទុកហ្នឹងយើងក៏លាងដៃជុតដៃតិចណាបាទការពារនឹងការពារមុនជាបាទបាទធ្វើមិនយើងអញ្ចឹងទៅហើយនេះពកខៀងកូនអាវ៉ែមរត់ទី5បាទជ្រីថ្មីគេដាក់ពកខៀងបាទអកកនតិចនេះភ្លៀង70 60ដែរចេញម៉ូតូទៅក្រៅមិញជិះម៉ូតូទៅរូទីនអីហូបមិញហិចត្រូវភ្លៀងឲ្យចុងជើងក្បាលបន្តិចដែរហ្នឹងហើយមើលរូបភាពរបស់ខ្ញុំខ្ញុំអត់បានដូចថាអធិប្បាយច្រើនហើយយ៉ាងទៀតគឺវីដេអូនេះអត់បានអត់ស្អីមានដូចថាប្រយោជន៍ដល់បងប្អូនប៉ុន្មានទេតែគាត់ណាយើងមើលលេងតែប៉ុណ្ណឹងពូវាហាងស្ងាត់បន្តិចណាក្នុងសោះ YouTube បាទអញ្ចឹងអីការចែកលេខអ្វីដែលថាសំខាន់នឹងការពាក់ព័ន្ធជាមួយម៉ូតូបាទចាំមើលលេងផងដែរបងប្អូនចាំថ្ងៃក្រោយចាំនេះទៀតចាំធ្វើអ្វីដែលពាក់ព័ន្ធជាមួយម៉ូតូចាំមកចែកលេខទៀតបាទអរគុណច្រើន